លោកនាងជាទីមេត្រីនៅថ្ងៃនេះដែរអាចារ្យឆៃរដ្ឋិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានអនុញ្ញាតឲ្យនាយកទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនប្រចាំនៅកម្ពុជាក៏ដូចជាសហការីដើម្បីចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារមួយចំនួនក្នុងជំនួបនោះអាចារ្យរដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលជប៉ុនតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃកាដែលតែងតែមានកិច្ចសហប្រតិបត្តិការនិងផ្ដល់ជំនួយជួយកម្ពុជានិងផ្ដល់ជំនួយមកកាន់កម្ពុជាជាច្រើនទូសុវត្ថិកន្លងមកហើយអាចារ្យរដ្ឋមន្ត្រីបានបន្តជម្រាបជូនលោកនាយកចៃកាបន្ថែមទៀតនៅយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតដែលបានដាក់ចេញនៅបេសកកម្មជាប្រវត្តិសាស្ត្រដើម្បីពន្យល់ការអភិវឌ្ឍឈានឆ្ពោះទៅកាន់ចក្ខុវិស័យកម្ពុជាជាប្រទេសដែលមានចំណូលបញ្ចុំកម្រិតខ្ពស់នៅឆ្នាំ2030និងមានចំណូលកម្រិតខ្ពស់នៅឆ្នាំ2050ដើម្បីឲ្យសមស្របទៅនឹងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិថ្មីនេះក្រសួងបានរៀបចំកម្មវិធីអតិភិបរបស់ខ្លួនចំនួន4ក្នុងនោះមានដូចជាការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងគមនាគមន៍កែលម្អលក្ខខណ្ឌនៃការរស់នៅរបស់សហគមន៍ជនបទពីបដកម្មសកម្មភាពសេដ្ឋកិច្ចជនបទពង្រឹងសេវាគាំទ្ររដ្ឋបាលនិងកិច្ចការទូតជាដើមនៅក្នុងជំនួបនេះដែរនាយកចៃកាបានអបអរសាទរចំពោះអាចារ្យរដ្ឋមន្ត្រីដែលបានទទួលសេចក្តីទុកចិត្តពីរដ្ឋសភានីតិកាលទី7ត្រូវបានអង្គព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនៅក្នុងអាណត្តិថ្មីលោកនាយកក៏បានលើកឡើងអំពីកិច្ចសហប្រតិបត្តិការដ៏ល្អរវាងរាជរដ្ឋាភិបាលជប៉ុននិងរាជរដ្ឋាភិបាលកម្ពុជានៅពេលកន្លងមកដោយមានការជួយកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តកសាងសាលារៀនមន្ទីរពេទ្យក៏ដូចជាជួយក្នុងវិស័យអប់រំតាមរយៈការផ្តល់អាហារូបករណ៍ព្រមទាំងបញ្ជូនអ្នកឯកទេសជំនាញមកបណ្តុះបណ្តាលនៅកម្ពុជាផងដែរលោកបានលើកឡើងពីកិច្ចសហប្រតិបត្តិការយ៉ាងស្អិតរមួតជាមួយក្រសួងអភិវឌ្ឍជនបទនៅក្នុងការកសាងផ្លូវជនបទឲ្យតបភ្ជាប់ជាមួយនឹងទីក្រុងទីប្រជុំជនដែលមានសក្តានុពលផងដែរលោកបានបន្តទៀតថារាជរដ្ឋាភិបាលជប៉ុនតាមរយៈចៃកានិងបន្តជួយគាំទ្ររាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងអភិវឌ្ឍជនបទឲ្យសម្រេចបានទិសដៅអភិវឌ្ឍជនបទឲ្យមានភាពប្រសើរឡើងនិងលុបបំបាត់ភាពក្រីក្រជាការឆ្លើយតបអាចារ្យរដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលជប៉ុនតាមរយៈចៃកាប្រចាំកម្ពុជាដែលតែងតែជួយគាំទ្រលើគ្រប់វិស័យទោះជាពេលនេះកំពុងមានវិបត្តិពិភពលោកក៏ដោយអាចារ្យរដ្ឋមន្ត្រីបានចាត់ទុករាជរដ្ឋាភិបាលនិងប្រជាជនជប៉ុនជាមិត្តយុទ្ធសាស្ត្រនិងបដិញ្ញាបន្តកិច្ចសហប្រតិបត្តិការនិងគាំទ្រគ្នាទៅវិញទៅមក